បូងថ្លៃបំផុតមួយគ្រាប់ចិត្ត20ម៉ឺនដុល្លារមាននៅខេត្តរតនគិរី We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកនៅខេត្តរតនគិរីមានត្បូងល្អប្រណិតចំនួន5ប្រភេទដែលថ្លៃមិនចាញ់ពេជ្រនោះឡើយត្បូងដែលថ្លៃជាងគេនោះគឺត្បូងទទឹមត្បូងកណ្ដៀងត្បូងបុតនិងត្បូងបឹងកាចាដែលមានពន្លឺរូបរាងនិងទឹកល្អស្អាតឥតខ្ចោះនិងរឹងធន់ថែមទៀតផងត្បូងទាំងនេះជាប្រភេទត្បូងកម្រលោកជាវុទ្ធីម្ចាស់ហាង VT Gemstone លក់គ្រឿងអលង្ការនិងត្បូងធម្មជាតិបានប្រាប់ឲ្យដឹងថាត្បូងទទឹមដែលមានទំហំ10ការ៉ាត់មានតម្លៃចន្លោះពី100,000ដុល្លារទៅ200,000ដុល្លារទៅតាមភាពស្រស់ស្អាតនៃត្បូងដោយឡែកត្បូងកណ្ដៀង10ការ៉ាត់មានតម្លៃចាប់ពី50,000ដុល្លារឡើងទៅត្បូងមួយប្រភេទទៀតដែលកំពុងពេញនិយមនិងនៅមានច្រើនគួរសមនៅខេត្តរតនគិរីគឺត្បូងរតនគិរីដែលកប់នៅក្នុងជម្រៅដីជាង10ម៉ែត្រឯណោះត្បូងប្រភេទនេះទំហំ10ការ៉ាត់មានតម្លៃជិត1,000ដុល្លារឡើងទៅក្រៅពីខេត្តរតនគិរីកំណប់ត្បូងរបស់កម្ពុជាមាននៅខេត្តប៉ៃលិនមណ្ឌលគិរីកំពង់ធំតាកាវនិងខេត្តព្រះវិហារផងដែរអ្នកជំនាញពាណិជ្ជកម្មបានលើកឡើងថាកម្ពុជាជាប្រទេសដែលមានសក្តានុពលក្នុងវិស័យគ្រឿងអលង្ការដែលអាចដើរតួសំខាន់ក្នុងការជួយទ្រទ្រង់កំណើនសេដ្ឋកិច្ចជាតិជាក់ស្ដែងកាលពីឆ្នាំ2023កន្លងទៅនេះកម្ពុជារកចំណូលបានពីការនាំចេញគ្រឿងអលង្ការនិងត្បូងមានតម្លៃទៅកាន់ទីផ្សារអន្តរជាតិមានទំហំទឹកប្រាក់សរុបជាង850លានដុល្លារកើន 260% បើធៀបនៅឆ្នាំ2022នេះបើតាមទិន្នន័យពីក្រសួងពាណិជ្ជកម្មកម្ពុជាទោះជាយ៉ាងណាបើធៀបទៅនឹងប្រទេសជិតខាងវិស័យត្បូងនៅកម្ពុជាមានកម្រិតនៅឡើយដោយសារតែកម្ពុជាមិនទាន់មានសាលាបណ្ដុះបណ្ដាលឬមហាវិទ្យាល័យសិក្សាអំពីប្រភេទត្បូងឡើយជាពិសេសនោះទៅលើបច្ចេកទេសដុតនិងកែច្នៃគួរបញ្ជាក់ផងដែរថាបច្ចេកទេសដុតនិងកែច្នៃត្បូងនៅកម្ពុជាបច្ចុប្បន្នភាគច្រើនចេះតគ្នាឬធ្វើតាមទំនៀមទម្លាប់បុរាណដែលមិនទាន់ត្រូវតាមស្តង់ដារទីផ្សារក្រៅស្រុកនៅឡើយនោះទេ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក